នេះសម្រាប់កិត្តិយសរបស់យើងទាំងអស់គ្នាហ្នឹងណាគេដែលសម្ដេចបវរហើយជំទាវបណ្ឌិតពេជ្រមនីលោកជួយមកឲ្យយើងហ្នឹងគឺបានន័យថាលើកទឹកចិត្តខ្លាំងណាស់វាមិនមែនងាយនេះបងមេភូមិអោះមកគុំគ្នានៅអើអើមកនេះនេះអើនេះមីទុកអាសិតផងយើងទុកអាសិតនេះបាយរបស់សម្ដេចបវរសម្រាប់ទាំងអស់គ្នាមិនងាយបានហូបទេលោកម្ចាស់អើយមកជាតិទេទៅខ្ញុំមិនដែលចេះដេកយល់សពបានបាយអញ្ចឹងហូបផងបាយនេះនៅហាងនេះសម្រាប់កិត្តិយសរបស់យើងទាំងអស់គ្នាហ្នឹងណាគេដែលសម្ដេចបវរហើយជំទាវបណ្ឌិតពេជ្រមនីលោកជួយមកឲ្យយើងហ្នឹងគឺបានន័យថាលើកទឹកចិត្តខ្លាំងណាស់វាមិនមែនងាយ យើងកទន់ចាហូបទៅពិសាទឹកស៊ុបក៏មានរសជាតិឆ្ងាញ់ហើយម្ហូបអាហារអីក៏មាន ពួកយើងគុំនៅ ឆ្ងាញ់ជូនពរឲ្យសម្ដេចបវរមានសុខភាពល្អមមួនចាដឹកនាំប្រទេសតទៅទៀតចាបងប្អូន នៅពួក ខ្មែរ នេះ យើងនេះគឺចូលចិត្តអាណិតស្រឡាញ់ចាសម្ដេច បាទខ្ញុំបាទសូមអរគុណបាទសម្ដេចធិបតីបវរហ៊ុនម៉ាណែតនិងជំទាវរិទ្ធពេជ្រចន្ទមនីបាទដែលបានឧបត្ថម្ភមកដល់បាយបាទបាយខ្ញុំបាទនិងក្រុមការងារ អរគុណច្រើន មិនដែលបានហូបទេបាទហើយបាយឆ្ងាញ់មែនទែនបាទបាយឆ្ងាញ់មានកន្លះ អានេះបាយសម្រាប់ថៃមួយទៀតនេះឯងមកកន្លែងហ្នឹងហ្មងមក បាទហើយក៏សូមជូនពរសម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងជំទាវបណ្ឌិតចន្ទមនីបាទសូមឲ្យមានសុខភាពល្អនិងជាអត្តនាំដើម្បីប្រជាពលរដ្ឋទូទាំងប្រទេសបាទសូមអរគុណ លូប៉ុន្តែស្ទះដីអស់ គុណដល់សម្ដេចបវរធិបតី បើបែងហើយបើឯងបាញ់ទឹកទៅទៅអស់ ចន្ទមនីដែលធ្វើអំណោយបាយ មានខ្ញុំមានញឹកច្រើន ឆ្ងាញ់ពិសាពិសាទៅហូបមានកម្លាំង បាទ ហើយ ហើយខ្ញុំថាជូនច្រើនហើយគាត់ជួយ សូមឲ្យថ្ងៃការងារ ហើយខ្ញុំចាំ ប្រាជ្ញានឹងធ្វើនឹង ខ្ញុំថា ជាមួយមេដើម្បី ការមួយ សម្រាប់ការងារឲ្យបានជោគបានជ័យនិងសូមគោរពជូនពរដាច់សូមឲ្យជួបតែពុទ្ធពរ4ប្រការ ព្រោះអានោះអានោះខ្ញុំមួយទៀត កុំបីគ្លៀនគ្លៀនឡើយសូមអរគុណ បាយណាទៅបានប្រមាណក៏ម្នាក់បន្តិចម្នាក់បន្តិចទៅគោកាពេញ ម៉ែ បានបានដីក្រហមឬក៏ថ្មមិន អត់ទេចាក់ដីនេះឲ្យ អូបានថ្មហ្នឹងក៏កិនយកហ្មងមុតណែនក្រនហ្មង អត់អីទេពេលតែចាក់ហើយថាគាត់បានខ្ញុំយកលេលើហើយនឹងអាឡូមក មកខាប់ឲ្យបណ្ដោយ ហើយខ្ញុំគៀពីមុខនោះមកឲ្យស្អាតហ្មង លយហ្មងបងអើយបង ខាងនេះផ្លូវដែរ អរគុណច្រើន វត្តនេះខ្ញុំធ្វើណា បាទ ដែរនៅនេះដែរ អឺអរគុណច្រើនកុំហើយបានឆាលីពិសេសមកឆាលីនេះ ឆាលីនៅប្រចាំការ ធ្វើផ្លូវនេះឲ្យវាស្អាតតិចអរគុណកុំអរគុណច្រើនកុំហេឲ្យតែចាស់ចាស់គ្រប់ត្រូលគេទៅល្បីគេថាអឺស្អីអត់ស្ដាប់ចាស់ឆ្លាស់ដៃថេងអាហ្នឹងពាក្យចាស់មានអត់ស្ដាប់ចាស់ឆ្លាស់ដៃថេង ខ្ញុំស្ដាប់តាមដូពោតាមកាហ្វេតាមអីឃើញគ្រប់កន្លែងការល្អ បាទហើយ សើ បាទ ជាអត់ជាទេសើមែន បាទអរគុណច្រើនកងអរគុណបាទកងបាទកង